គោរពជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនអ្នកតាមដានស្ដាប់នៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលមកជួបនឹងខ្ញុំ Channel ព័ត៌មានខ្មែរក្នុងពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានដែលទាក់ទងនឹងសង្គមសិល្បៈមច្ឆាជួនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបានស្ដាប់កំសាន្តហើយអត្ថបទនេះដែរមានចំណងជើងថាមានសុខសភាបណ្ដាស្វាមីចំហមុខក្រោយសុគន្ធនីសានិងអបសុគន្ធកញ្ញាចិត្តចូលរោងការអាយ៉ាលោកគាត់ហ៊ានបណ្ដើប្តីរបស់គាត់មកខាងក្រៅទៀតប្រិមិត្តបើប្រិមិត្តចង់ជ្រាបច្បាស់សូមប្រិមិត្តទាំងអស់គ្នាតាមដានស្ដាប់នឹងខ្ញុំបាទដូចតទៅតាមមុននឹងតាមដានសន្តាប់សូមប្រិមិត្តទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទនេះមួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីថ្មីបន្ថែមទៀតក្រោយពេលតារាចម្រៀងល្បីឈ្មោះសុគន្ធលីសាត្រៀមចូលរោងការក្នុងពេលឆាប់ឆាប់ហើយស្របពេលដែរអបសុគន្ធកញ្ញាក៏ប្រកាសចូលរោងការនៅឆ្នាំ2018មិនអោយលើសអាយុ31ឆ្នាំផងនោះមួយរយៈចុងក្រោយនេះមានសុខសភាដែលរួមរស់ជាមួយនឹងគូស្នេហ៍11ឆ្នាំនោះស្រាប់តែហ៊ានចេញមុខបណ្ដើប្តីជាចំហមិនខ្លាចញញើតដូចមុនមានសុខសភាត្រូវបានគេឲ្យដឹងថាបានចងសម្ព័ន្ធស្នេហ៍ជាមួយនឹងលោកអិតដារ៉ាអនិកជនខ្មែរកាណាដារយៈពេល11ឆ្នាំមកហើយដោយពុំបានឆ្លងកាត់នឹងអាពីពិពីនោះទេរហូតមកតពេលនេះពលគឺបានរួមរស់ជាមួយម្ចាស់ស្នេហ៍ក្នុងរូបភាពលាក់លៀមដែលមានការលើកឡើងថាដោយសារតែនាងខ្លាចពិបាកដណ្ដើមការគ្រប់គ្រងនៅលើវិធ័យចម្រៀងទើបខ្លាចរងការយ៉ាងណាខណៈដែលតារាចម្រៀងល្បីឈ្មោះពីរឌួងមានអបសកុនកញ្ញានិងសកុននីសាកំពុងទៅត្រៀមខ្លួនចូលរោងការនោះមានសុខសភាហាក់បីហាក់មានចេតនាចង់ទម្លាយរឿងស្នេហ៍របស់នាងជាចំហដែរជាក់ស្ដែងថ្មីនេះសុភាបានបណ្ដើប្តីជាចំហដែលជាសកម្មភាពមួយដ៏កម្រទៅចូលរួមសម្ពោធផ្សារកុងតឺន័រ Amazon នៅទួលសង្កែថែមទាំងអង្គុយគៀកកិតជាមួយប្តីនិងអនុញ្ញាតឲ្យអ្នកកសែតថតរូបតាមចិត្តទៀតផងសុភាបានញញឹមយ៉ាងស្រស់នៅពេលអង្គុយចិត្តប្តីនិងត្រូវបានអ្នកកសែតចោមរោមថតគឺហាក់មិនខ្លាចញញើតឬខ្លាចប៉ះពាល់សម្លេងគ្រប់គ្រងសិល្បៈដូចមុនទៀតទេតាមដំណឹងថានៅពេលដឹងថាសកុននីសានិងអបសកុនកញ្ញាត្រៀមរៀបការសុភិហៈទំនងជាចង់រៀបការជាចំហដែរទើបហ៊ានបណ្ដើគ្នាស្អិតល្មួតដោយមិនសូវខ្លាចភ្នែកមហាជនដូចមុនប្រភពពីអ្នកសិល្បៈនិយាយថាសុភិបានពិសោធន៍ស្នេហ៍ជាមួយនឹងលោកអិតដារ៉ារយៈពេល11ឆ្នាំហើយដែលគួរតែដល់ពេលពួកគេរៀបការជាចំហហើយត្បិតអីមួយរយៈចុងក្រោយនេះមានតារាល្បីៗជាច្រើនហ៊ានបង្ហាញមុខប្រពន្ធកូនជាបន្តបន្ទាប់ជាពិសេសនោះតារាចម្រៀងស្រីល្បីឈ្មោះពីររូបដែលខំលាក់បាំងស្នេហ៍រឿងស្នេហ៍ជាច្រើនឆ្នាំមានសុគន្ធកញ្ញានិងសុគន្ធនីសាអបសុគន្ធកញ្ញានិងសុគន្ធនីសាក៏បានប្រកាសពីគម្រោងរៀបការដែរសកុននីសាកំពុងត្រៀមរៀបការជាមួយនឹងលោកសាំងបាអនិកជនខ្មែរនៅសហរដ្ឋអាមេរិកក្នុងពេលឆាប់ៗនេះហើយអបសកុនកញ្ញាក៏បានប្រកាសរៀបការនៅអំឡុងឆ្នាំ2018ដែរខណៈដែលគេដឹងថាអនាគតស្វាមីរបស់
អោសកុនកញ្ញាគឺលោកអឹងអឹងសុកលីដែលត្រូវជាប្អូនប្រុសបង្កើតរបស់ថាកែផលិតកម្មរស្មីហងមាសដំណឹងរៀបការរបស់តារាស្រីល្បីឈ្មោះទាំងពីរដួងបានធ្វើឲ្យតារាមួយចំនួនដែលខំលាក់រឿងស្នេហ៍ព្រោះខ្លាចធ្លាក់កោតនោះរំជួលក្នុងនោះមានមាសសុខសភាក៏ទំនងជាត្រូវរៀបការជាចំហផងដែរម្យ៉ាងមួយរយៈចុងក្រោយនេះមានដំណឹងថាលោកអ៊ីតតារាក៏អន្ទះសាចង់បានកូនក្រនប្រឡែងលេងបង្កើតភាពកក់ក្ដៅក្នុងជីវិតគ្រួសារផងនោះមានសុខសភាក៏ត្រូវបានគេចាត់ទុកថាជាតារាចម្រៀងដែលមានមន្តស្នេហ៍ទាក់ទាញម្នាក់ផងដែរត្បិតអីក្រោយពេលសាងស្នេហ៍ជាមួយនឹងលោកដិតតារានៅពេលដែលមន្ត្រីធំមួយចំនួនតាមក្រវ៉ែសុំស្នេហ៍មានទាំងអ្នកចង់បោះនុយធំស្ទូស្នេហ៍នាងពីរលោកតារាទៀតផងទន្ទឹមនឹងនោះក៏មានដំណឹងថាមន្ត្រីធំមួយចំនួនបានធ្វើឲ្យស្វាមីរបស់អ្នកនាងភ័យព្រួយទៀតផងរហូតតាមឃ្វាលអ្នកនាងស្ទើរគ្រប់ចង្ហានតាមដំណឹងថាលោកតារាចង់ចូលរោងការឆាប់ជាងមានសុខសភាទៀតផងគឺក្រៅពីខ្លាចបុរសអ្នកមានមកធ្នាក់ស្នេហ៍មកពួកស្នេហ៍សភាទៅបាត់ក៏ចង់បានកូនដែលមានខាន់ស្លាតាមផ្លូវច្បាប់ផងដែរដូច្នេះគេរំពឹងថាមានសុខសភានឹងចូលរោងការជាចំហដោយសកុននីសាដែរដើម្បីមិនសាបនៅពាក្យប្រចាំរាមទាំងឡាយអ្នកគាំទ្រជាច្រើនរួមទាំងអ្នកសិល្បៈផងចង់ឲ្យសភាដឹកដៃគូស្នេហ៍ចូលរោងការឆាប់ដោយសកុននីសានិងអបសកុនកញ្ញាដែរប៉ុន្តែពាក់ព័ន្ធនឹងដំណឹងខាងលើនេះมันអាចតាក់ទងសុំការបញ្ជាក់ពីមាសសុខសភាបានទេកាលពីពេលថ្មីៗនេះជាងអត្ថបទនេះសូមមិនចប់តែប៉ុណ្ណាសូមប្រិយមិត្តទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទនៅមួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីៗបន្តទៀតបាទសូមអរគុណ